ម្មករជិត 1,000 នាក់ហើយត្រូវបានរកឃើញឆ្លងជំងឺ COVID-19 នៅតាមបណ្ដារោងចក្រចំណែកតាមផ្សារបានកើនឡើងចំនួនជាលំដាប់ញ៉ាប្រាក់ទៅមនុស្សជាទីស្រឡាញ់ជាមួយមុខងារវិញទៅវិញតាមរយៈវិញអេបបានដល់ទៅ20,000 ដុល្លារក្នុងមួយថ្ងៃទទួលយកសេវារ៉ាប់រងយានយន្តពីក្រុមហ៊ុន Infinity ជាជម្រើសដ៏ឆ្លាតវៃសម្រាប់លោកអ្នកកម្មកកម្មការនីនិងអ្នកពាក់ព័ន្ធសរុបចំនួន973នាក់ហើយត្រូវបានរកឃើញវិជ្ជមានជំងឺ COVID-19 គិតចាប់ពីថ្ងៃទី21ខែមីនាដល់ថ្ងៃទី17ខែមេសាឆ្នាំ2021នេះបើយោងតាមការឲ្យដឹងពីអនុគណៈកម្មការស្រាវជ្រាវជំងឺ COVID-19 ដែលឡែកនៅផ្សារអូរស្័យក៏មានអ្នកពាក់ព័ន្ធបានកើនឡើងសរុបចំនួន413នាក់គិតចាប់ពីថ្ងៃទី29ខែមីនាដល់ថ្ងៃទី18ខែមេសាឆ្នាំ2021នេះចំណែកសាចាបានរកឃើញអ្នកពាក់ព័ន្ធចំនួន28នាក់គិតចាប់ពីថ្ងៃទី4ខែមេសាឆ្នាំ2021ដល់ថ្ងៃទី17ខែមេសាឆ្នាំ2021ចំពោះផ្សារដាំកោវិញមានអ្នកពាក់ព័ន្ធសរុបចំនួន88នាក់ត្រូវបានរកឃើញវិជ្ជមានជំងឺ COVID-19 គិតត្រឹមថ្ងៃទី18ខែមេសាឆ្នាំ2021នេះ